ជ្រាបសួរបងប្អូនទាំងគ្នាទីកប៉ាជាសត្វដែលស្រួលអញ្ចឹងមែនទែនជាពិសេសពពួកទាស្រែរបស់ពួកយើងនេះទាស្រែនេះគឺវាធន់ជាមួយនឹងអាកាសធាតុវាស៊ីចំណីមិនរើសជាងការអញ្ចឹងការអីវានឹងគឺស្រួលដោយបងប្អូនឃើញអញ្ចឹងព្រឹកនេះខ្ញុំក្រោកមករៀងយឺតជាងខ្ញុំអត់មានពេលណាទៅលាយបន្លែលាយអីទេហើយម្យ៉ាងដោយសារទីរបស់ខ្ញុំនេះខ្ញុំឲ្យស៊ីចំណីល្អល្អសឹងរាល់ថ្ងៃហើយជាងវារៀងឡើងគីឡូបន្តិចវាជាមេបាពូចអញ្ចឹងថ្ងៃនេះខ្ញុំមានតែទៅដួសស្រូវមកកធុងមកយកមកចាក់វាស៊ីមកបងប្អូនអញ្ចឹងថ្ងៃនេះឲ្យវាស៊ីស្ដាត់ស្រូវសុទ្ធហ្មងដើម្បីឲ្យវារៀងបចុះគីឡូបន្តិចរៀងសម្រោរៀងបន្តិចបងប្អូនបើយើងចាំយកពោងទាំងមន់ទាំងទាទាំងកងាននេះហ្នឹងការឲ្យស្រូវស៊ីបែបនេះគឺជារឿងល្អបំផុតព្រោះពេលដែលវាស៊ីស្រូវអញ្ចឹងវាឆាប់រពងវាពងបានល្អជាងបើយើងឲ្យចំណីឲ្យចំណីឲ្យពោតឲ្យអីវាអាចនឹងឡើងគីឡូឡើងខ្លាញ់យីហ្នឹងទៅវាធ្វើឲ្យទារបស់យើងអាចនឹងងាក់ពងអាអីអញ្ចឹងបើបងប្អូនចាំដើម្បីយកពងទាពូជមេបាពូជហ្នឹងស្រូវគឺល្អមកទឹកអីចឹងអាចឲ្យម្ដងពីរដងអីចឹងណាបងប្អូនហើយឲ្យស្រូវសុទ្ធចឹងទៅមិនបាច់លាយចំណីលាយទេហើយដូចទីរបស់ខ្ញុំគឺវាស៊ីចំណីបានល្អមែនទែនបងប្អូនដូចបងប្អូនឃើញចឹងគឺដាក់មកគឺដណ្ដើមគ្នាយកហ្មងហើយម្យ៉ាងដោយសារខ្ញុំក្រោករីងយឺតបងប្អូនថ្ងៃនេះខ្ញុំក្រោកមកយឺតចឹងវាឃ្លានខ្លាំងហើយធម្មតាខ្ញុំឲ្យវាស៊ីនៅម៉ោង6ឬក៏6តិចតួចតែថ្ងៃនេះម៉ោង7:00ហើយបានឲ្យស៊ីចឹងហើយក៏ចេញមកគឺវាដណ្ដើមគ្នាយកហ្មងអញ្ចឹងគឺម្យ៉ាងដែរគេទៅយើធ្វើបែបនេះក៏ម្យ៉ាងវាអត់សូវហត់ភូមិបងប្អូនបើខ្ញុំពេលខ្លះយើងធ្វើការច្រើនយើទៅវារៀងហត់ដែរពេលខ្លះខ្លាចលោស៊ូអត់បានអញ្ចឹងហើយពេលខ្លះទៅយើងក៏ខ្ជិលដែរខ្ជិលទៅរោបន្លែខ្ជិលទៅរោអីទាញតាកធុងមកដាក់តាស្រូវឲ្យវាស៊ីចុះទៅរួចមកពេលចឹងដល់ពេលល្ងាចឡើងអីចាំយើងរោបន្លែរួយហើយបងប្អូនបើបងប្អូនត្រូវការពពួកទាកប៉ាឈ្មោលខ្ញុំមានអាចជតុង3-4ក្បាលដែលអាចលក់ចែកជាអាចថាជាពូជជាអីបានចឹងបើបងប្អូនត្រូវការបងប្អូនអាចតាក់ទងបានអាចថាតម្លៃវាចំពោះខ្ញុំខ្ញុំដោយសារពួកនេះរៀងទុកជាមេបាពូជចឹងអាចឈ្មោះឈ្មោលអីអាចថាតម្លៃរៀងខុសពីយើងលក់សាច់បន្តិចបើសិននេះដោយបងប្អូនឃើញអញ្ចឹងវាចតុងនេះចតុងវាចិត្តរោវាចិត្តចេះជន់មេជន់អីហើយបងប្អូនអញ្ចឹងអាចថាតម្លៃខ្ញុំលក់គឺ 15,000 ក្នុង1គីឡូបងប្អូនអញ្ចឹងបងប្អូនត្រូវការអាចថាតាក់ទងបានហើយតម្លៃនៃការផ្ញើអាច 10,000 នេះទៀតអញ្ចឹងវារៀងថ្លៃដែរបើគិតទៅតែបើបងប្អូនអត់ត្រូវការខ្ញុំគាត់អីដែរបងប្អូនដោយសារខ្ញុំត្រូវដាក់វាតម្លៃទុកជាមេបាហើយអញ្ចឹងក៏អាយថាបើសិនបងប្អូនត្រូវការក៏លក់បានតែបើបងប្អូនអត់ត្រូវការខ្ញុំក៏អត់បញ្ហាដែរបងប្អូនអញ្ចឹងវីដេអូនេះគឺប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ